ប like ាទសូមបកគ្រប់នឹងជ្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានៅវិឆណែលបា EP បា Learning បាជាទីមេត្រីសូមបាជួយចុចប៊ូតុងបា Subscribe បាក៏ដោយជាជួយចុចប៊ូតុងបា Like នឹង Share ដើម្បីទទួលបាននេះបាអត្ថបទបាថ្មីថ្មីបាជារៀងរាល់ថ្ងៃ បាទសម្រាប់បើថ្ងៃនេះផងដែរបាទខ្ញុំបាទក៏សូមធ្វើការបជ្រាបជូននេះបាទអត្តបទ1ដែលមានចំណងជើងថាក៤ទាញលៀបធំចូលផ្ទះដោយប្រើបាធាតទាំង5ទាយបើត្រូវដូចមើលឃើញអញ្ចឹងបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលចង់បាននៅបាលៀបសំនាង ចង់បាននៅបើគឺរឿងល្អល្អចូលផ្ទះចង់បាននៅបើគឺសុភមង្គលនៅក្នុងក្រុមគ្រួសារក៏ជាអពុទ្ធហេតុល្អល្អកើតមាននៅក្នុងក្រុមគ្រួសារនោះគឺលោកអ្នកមិនមានអវ័យពីរបាននោះទេដោយគ្រាន់តែធ្វើការបើគឺបើអឺប្រើប្រាស់នៅបើក្បួនទាញលៀបធុំចូលផ្ទះនេះ អវ័យវៃនឹងល្អប្រសើរមានទាំងលៀបមានទាំងជ័យហើយនឹងមានទាំងសុភមង្គលថែមទៀតផងបាទអញ្ចឹងថាតើក្បួនអវ័យដែលពិសេសក្បួនអវ័យដែលល្អបែបនេះបាទសូមបងប្អូនទាំងអស់គ្នាមកទស្សនាក៏ដូចជាមកអានវត្តជាមួយនឹងបាទការប្រើប្រាស់បាទនៅធាតទាំង5ដែលក្បួនបានធ្វើការបង្ហាញដូចតទៅបាទ យើងឃើញថាបាទគឺបាទមនុស្សបាទម្នាក់ម្នាក់ដែលកើតមកហើយគឺតែតែមកបាទមានបាទធៀតទាំង5បាទធៀតទាំង5នោះរួមមានអ្នកខ្លះកើតចំបាទគឺបាទមានធៀតទឹកបាទអ្នកខ្លះក៏មានបាទធៀតដីអ្នកខ្លះទៀតក៏មានធៀតភ្លើងហើយអ្នកខ្លះទៀតក៏មានធៀតឈើហើយក៏មានធៀតដីថែមទៀតផងបាទ អញ្ចឹងចម្ពោះបាធាតទាំង5នេះឯងគឺជាការបាដែលបង្ហាញអំពីបាគឺអឺបាលៀបសំនាងក៏ដូចជាការបង្ហាញអំពីបាកំណត់ត្របផ្សេងផ្សេងផងដែរបាទអញ្ចឹងតកតងជាមួយនឹងបាក្បួនទាញលៀបសំនាងធំចូលផ្ទះនេះគឺតម្រូវឲ្យពុកម៉ែបងប្អូនត្រូវតែចេះរៀបចំក៏ដូចជា ត្រូវតែចេះតុបតែងធាតទាំង5របស់ខ្លួន។ដល់បីជួយឲ្យរិស្សីរបស់លោកអ្នកហ្នឹងគឺនឹងមានលំនឹង។ពីព្រោះថាតាមក្បួនហុងស៊ុយនៅក្នុងផ្ទះបើមានរបស់ទាំងនេះស្មើគ្នាមានន័យថាគឺតុល្យភាពបាទ។នោះការរកស៊ីនឹងរិស្សីរបស់អ្នកពិតជាឡើងកប់ពពកជាពំខាន់បាទ។ យ៉ាងណាមិញបើបន្ទប់នឹងបផ្ទះភិជាច្រើនមានរបោះអស់ទាំងនេះហើយប៉ុន្តែអ្នកអាចសង្កេតមើលឲ្យបានលម្អិតហើយបគុណគូនឹងឆ្នាំកំណត់របស់អ្នកថាតើអ្នកមានធាតអ្វីសម្បោធធាតអ្វីហើយខ្វះធាតអ្វីបើចង់ដឹងច្បាស់មានតែបើគឺគ្រូចិនសែ លំដាប់លំដាប់ទេតើផ្អែកបាទជួយអ្នកបានបាទអញ្ចឹងទៅតោងជាមួយនឹងការបង្ហាញអំពីបើក្បួននេះបាទគឺល្អណាស់បាទឧទាហរណ៍នៅពេលនេះដែរលោកគ្រូសូមធ្វើការបង្ហាញអំពីឧទាហរណ៍ខ្លះៗដើម្បីជាមូលដ្ឋានគ្រឹះដើម្បីឲ្យឪពុកម្ដាយបងប្អូនអាចអនុវត្តបានបាទឧទាហរណ៍ទី1គឺ ទឹកក្រោឬក្បាលរមេនេអាចនោមលៀបនិងនោមសំណាំងចំពោះអ្នកដែលមានធៀបបដីតែខ្វះធៀបទឹកបាទអញ្ចឹងនេះគឺជាឧទាហរណ៍ទី1បាទគឺលោកអ្នកអាចអនុវត្តទៅបានបាទប្រសិនបើលោកអ្នកនឹងគឺមានធៀបដី អញ្ចឹងវាគឺខ្វះធាតឹកយើងអាចថាទឹកខោឬក៏កបារូម៉ាណេអាចបាទនោមលៀបសំនាងបានបាទគឺនោមលៀបនោមជ័យបានដល់ពុកម៉ែបងប្អូនបាទឧទាហរណ៍ទី2រោគាជាតិនិងដើមច្បាប់និងដើមផ្កាជារបោះចាំបាច់បំផុតសម្រាប់មនុស្សដែលខ្វះបាទគឺបាទធាតឈើបាទ អញ្ចឹងតើតងជាមួយនឹងមនុស្សដែលខ្វះធាតឈើបាទគឺលោកអ្នកអាចបាទអឺមានដូចជាដាំដើមរុក្ខជាតិឬក៏ដាំកាបាទគឺជាចំណុចសំខាន់អាចនាំលៀបនាំជ័យរកស៊ីធំធានផងដែរបាទឧទាហរណ៍ទី3បើបើมันអាចរົບធាតអវ័យបាននោះទេអ្នកអាចឈួររូបភាពបាទដូចជារូបធាតបាទអឺទាំងនោះក៏បានដែរបាទ អញ្ចឹងយើងឃើញថាប្រសិនបើលុកអ្នកបើមានការបើខ្វះនៅបើធៀតអវ័យមួយបាទអឺឧទាហរណ៍ដូចជាលុកអ្នកបើមានបើកើតមកក្នុងធៀតបើដីបើអញ្ចឹងលុកអ្នកមានធៀតដីហើយលុកអ្នកខ្វះធៀតទឹកបាទ អញ្ចឹងគឺយើងអាចខ្ជួររូបភាពបាទគឺទៅហោតែបើយើងខ្វះទៀតទឹកអីអញ្ចឹងយើងខ្ជួររូបភាពបាទដែលមានទឹកសមត់បារមីរូបភាពជាទឹកបាទគឺនៅជញ្ជាំងផ្ទះបាទនៅទីតាំងណាមួយបាទគឺលោកអ្នកនឹងបាទទទួលបាននៅផ្លែផ្កាក៏ដូចជាទទួលបាននៅសមិទ្ធផលបាទលៀបសម្ណាងទៅតាមនោះចិច្ចពំខានបាទ អ៊ីចឹងបើពុកម៉ែបងប្អូនអាចអនុវត្តបានហើយប្រសិនបើចង់បានបើលំអិតថែមទៀតនោះគឺអាចបាទតាកតងជាមួយនឹងបាទគ្រូចិនខ្សែល្បីល្បីដើម្បីឲ្យនៅក្នុងផ្ទះរបស់លោកអ្នកហ្នឹងគឺបាទមានលៀបមានជ័យឲ្យរកស៊ីមានបានគ្រប់គ្រប់គ្នាផងដែរបាទអញ្ចឹងនេះគឺជាការបង្ហាញត្រួសត្រាសនៃបាទគឺធាតបាទទាំង5 ដែលជាការបាទាយបង្ហាញហើយក៏មិនបានលំអិតទាំងស្រុងនោះទេគ្រាន់តែបង្ហាញត្រួសត្រាសបាទអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនចង់បញ្ជាក់លំអិតនោះអាចតើតើជាមួយនឹងគ្រូចិន40បងដែរបាទអញ្ចឹងសូមពុកម៉ែបងប្អូនទាំងអស់គ្នាដែលបាទអឺកំពុងតែទស្សនាសូមបាទអានវត្តក៏ជានអាចបាសិក្សាជាមួយនឹងធាតរបស់ខ្លួនដើម្បីឲ្យលោកអ្នកនិងរកស៊ីធំធានទាំងអស់គ្នាបាទ សម្រាប់ការជម្រាបជូននៅអ ઠવા នេះផងដែរគឺត្រូវបានបញ្ចប់បាទសូមពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានទស្សនានៅបើឆានែលបាទ EP Learning ដែលជាប្រភពនៃចំណេះដឹងក៏ដូចជាប្រភពនៃការស្វែងចាយចម្លែកនោះក៏សូមមកជួយចុចប៊ូតុងបាទគឺ Subscribe ក៏ដូចជាជួយចុចប៊ូតុងបាទគឺ Like ហើយនិង Share ដើម្បីទទួលបាននៅបាទគឺអត្ថបទថ្មីថ្មីចំណេះដឹងថ្មីថ្មីក៏ដូចជាការបំពេញជូននៅក្បួនថ្មីថ្មីផងដែរបាទ ពីខ្ញុំបាទក៏សូមអរគុណក៏ដូចជាសូមមកជម្រាបលាយើងនៅវេលាមកជួបគ្នានៅអ ઠવા បលអលអអ ઠવા ថ្មីថ្មីក្រោយក្រោយទៀតបាទសូមអរគុណ